គម្រោងបុរីឡេងរត្រា 6A គិតត្រឹមថ្ងៃនេះបានសាងសង់ដោះស្រាយនិងបញ្ចប់សរុប 3172 ផ្ទះហើយ។ ជាការទទួលខុសត្រូវចំពោះអតិថិជន បុរីឡេងនវត្រាគម្រោង 6A គិតត្រឹមថ្ងៃទី 17 ខែមីនា ឆ្នាំ 2025 នេះ បានបញ្ចប់ការសាងសង់ 100% មានចំនួន 3172 ផ្ទះហើយ។ បើផ្អែកតាមរបាយការណ៍បង្ហាញឲ្យដឹងពីឧកញ៉ាឡេងនវត្រា អគ្គនាយកក្រុមហ៊ុន Galaxy ឡេងនវត្រាគ្រប់លើបណ្ដាញសង្គមផ្លូវការ អ្នកឧកញ៉ាឡេងនវត្រានិងក្រុមការងារបានចុះទៅពិនិត្យមើលនៅការដ្ឋានសាងសង់ផ្ទះបុរីឡេងនវត្រាគម្រោង 6A ដោយផ្ទាល់។ ជាក្នុងឱកាសនោះ អ្នកឧកញ៉ាបានបង្ហាញនៅមោទនភាពការសាងសង់បុរីឡេងនវត្រា ដោយក្រុមការងារសាងសង់នៅតែបន្តយ៉ាងសកម្មដើម្បីពន្លឿនបញ្ចប់ការសាងសង់ជូនអតិថិជន។ ទន្ទឹមនឹងគ្នានោះ ផ្ទះដែលបានសាងសង់រួចក៏បានប្រគល់ជូនអតិថិជនរួចរាល់ជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរ។ សម្រាប់ក្រសួងរៀបចំដែនដីក៏បានជួយសម្រួលចេញប័ណ្ណកម្មសិទ្ធិជូនអតិថិជនជាបន្តបន្ទាប់ ហើយថ្មីៗនេះក្រសួងទើបប្រគល់ប័ណ្ណកម្មសិទ្ធិជូនអតិថិជនរបស់បុរីឡេងនវត្រាផ្លូវជាតិលេខ 6A ចំនួនរហូតជាង 1200 ប័ណ្ណ។ សូមបញ្ជាក់ផងដែរថា ជារៀងរាល់ថ្ងៃអ្នកឧកញ៉ាមិនដែលទៅណាឆ្ងាយពីគម្រោងឡើយ ដោយហេតុតែអ្នកឧកញ៉ាបានចាត់ទុកថាគម្រោង 6A ក៏ដូចជាគម្រោងផ្សេងទៀត គឺជាអាយុជីវិតរបស់អ្នកឧកញ៉ាក៏ដូចជាក្រុមហ៊ុនទាំងមូល។